ីឡាវៀតណាមកម្ពុជាដណ្ដើមបានចាប់មេដាយចំនួន31គ្រឿងនៅក្នុងការធ្វើជាម្ចាស់ផ្ទះនៅព្រឹត្តិការណ៍កីឡាវៀតណាមជើងឯកពិភពលោកចាក្រុមកីឡាករកីឡាការិនីវៀតណាមកម្ពុជាដណ្ដើមបានមេដាយ31គ្រឿងនៃព្រឹត្តិការណ៍ប្រកួតកីឡាវៀតណាមជើងឯកពិភពលោកលើកទី6ឬក៏ The 6 WWF World Vietnam Championship នៅក្នុងនាមជាម្ចាស់ផ្ទះឈរនៅចំណាត់ថ្នាក់លេខ2នៃតារាងមេដាយខណៈដែលប្រទេសវៀតណាមជាប់នៅចំណាត់ថ្នាក់លេខ1ជុំវិញការប្រកួតនេះឯកឧត្តមសោមសរឿនប្រធានសហព័ន្ធបានមានប្រសាសន៍ថាលទ្ធផលនេះគឺជាលទ្ធផលលើពីការរំពឹងទុកបើប្រៀបធៀបជាមួយនឹងការប្រកួតជើងឯកពិភពលោកកាលពីឆ្នាំ2018កន្លងទៅជាពិសេសវាអាចបញ្ជាក់ថាកីឡាករកីឡាករនីនិងគ្រូបង្វឹកពិតជាមានសមត្ថភាពពិតប្រាកដក្នុងការប្រកួតប្រជែងជាមួយនឹងប្រទេសដទៃជាស្ដាយសហព័ន្ធបានដាក់កីឡាករយុវជនថ្នាក់2រូបឲ្យចូលរួមប្រកួតហើយពួកគេសុទ្ធតែឈ្នះមេដាយមាសដូចគ្នាអាយដាមប្រធានសហព័ន្ធកីឡាវូវៀតណាមកម្ពុជាបានបញ្ជាក់ថានៅ SEA Games ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកីឡាករវូវៀតណាមនឹងអាចដណ្ដើមបាននៅមេដាយមាសផងដែរយើងកាវាយតម្លៃទៅលើកនេះគឺយើងបានធ្វើដោយល្អបំផុតសម្រាប់យើងក្នុងនាមប្រជាជនកម្ពុជាក្នុងនាមសហព័ន្ធវូវៀតណាមកម្ពុជាយើងបានរៀបចំឡើងរលូនដោយសារមានការជួយគ្រប់គ្រងពីរដ្ឋាភិបាលទាំងស្រុងហើយនិងក្រសួងអប់រំអញ្ចឹងយើងបានដំណើរការគណៈកម្មការយើងនេះរៀបចំបានរលូនបំផុតសម្រាប់ទទួលការប្រកួតវូវៀតណាមពិភពលោកលើកទី6នេះនេះបើនិយាយរួមការរំពឹងទុករបស់សហព័ន្ធយើងតែម្ដងគឺយើងបានគិតតាំងពីឆ្នាំពេលដែលមកពីប្រទេសឥណ្ឌាវិញគឺយើងបានព្យាយាមហាត់លុតដំថ្នាលថ្មីថ្មីបន្ថែមតាកតងរហូតដល់បណ្ដាក្លឹបតាមខេត្តនីមួយមួយទៀតដើម្បីយើងច្បាច់ចូលមកយកកីឡាករល្អល្អដើម្បីយកប្រកួតប្រជែងនៅក្នុងពិភពលោកលើកទី6នេះបើនិយាយរួមទៅក្រោយពីព្រឹត្តិការណ៍យើងប្រកួតលើកទី6នេះទៅយើងនឹងបន្តខិតខំដើម្បីព្យាយាមឲ្យកីឡាករយើងទាំងអស់គ្នាហាត់បន្តថែមទៀតហើយខ្ញុំបានផ្សព្វផ្សាយបន្ថែមដើម្បីឲ្យមានឲ្យយុវជនយើងចូលមកហាត់រៀនពោកីឡាវូវៀតណាមនេះឲ្យបានកាន់តែច្រើនហើយដើម្បីជៀសវាងឲ្យយុវជនយើងទៅសេពគ្រឿងញៀនជាពិសេសធ្វើម៉េចក៏ដោយឲ្យយុវជនយើងឲ្យមានកីឡាវូវៀតណាមចូលហាត់រៀនបន្តហើយយើងនឹងបានបន្ថែមធនធានថ្មីបន្តទៀតជាមួយនឹងសហព័ន្ធវូវៀតណាមកម្ពុជានឹងរៀបចំថ្នាលនេះគឺគម្រោងរបស់យើងនឹងធ្វើឆ្នាំ2020នេះតទៅតែម្ដងជាគូបញ្ជាក់ដែរថាប្រទេសវៀតណាមបានជាប់ចំណាត់ថ្នាក់លេខ1ដែលដណ្ដើមបានមេដាយសរុបចំនួន27គ្រឿងក្នុងនោះគឺមានមេដាយមាស17គ្រឿងប្រាក់9គ្រឿងនិងមេដាយសំរឹទ្ធចំនួន1គ្រឿងសម្រាប់ប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ2ដណ្ដើមបានមេដាយចំនួន31គ្រឿងរួមមានមេដាយមាស9គ្រឿងមេដាយប្រាក់10គ្រឿងនិងមេដាយសំរឹទ្ធចំនួន12គ្រឿងផងដែរប្រទេសអាល់ហ្សេរីជាប់ចំណាត់ថ្នាក់លេខ3ដណ្ដើមបានមេដាយ24គ្រឿងរួមមានមេដាយមាស9គ្រឿងមេដាយប្រាក់8គ្រឿងនិងមេដាយសំរឹទ្ធចំនួន7គ្រឿងដែលឡៃប្រទេសថៃទទួលបាននៅចំណាត់ថ្នាក់លេខ4ដណ្ដើមបានមេដាយ7គ្រឿងរួមមានមេដាយមាសចំនួន3គ្រឿងមេដាយប្រាក់1គ្រឿងនិងមេដាយសំរឹទ្ធចំនួន3គ្រឿងផងដែរ